កសិករជួនមានពេលក្រខ្លះក៏មានស្រូវជីវភាពក៏ទៀនមានជីធម្មជាតិមានស្រូវស្រែឲ្យប៉ុន្តែពេលវេលាផ្លាស់ប្ដូរជួនកាលថ្លៃធ្នូជួនកាលពូកែជីវភាពបាយអ្នកស្រែតែងតែយល់ទៅតាមវេលាជួនកាលក៏មានទឹកជន់ទឹកចំនួនមកលិចស្រូវពាក្យថាទឹកជន់នេះតាមតម្រូវភ្លៀងធំពេលខែវស្សាកសិករជីវិតអ្នកស្រែពិបាកណាស់ដែលអស់លោកយាយតាតែថាចោលទៅណាត្រូវផ្អែកជីវិតទីពឹងលើស្រែពាក្យថាកសិករឬកសិកម្មមានផលដំណាំយ៉ាងត្រឹមត្រូវពេលខ្លះទៅភោគផលដែលបាត់ផ្លែផ្កាពេលខ្លះរាំងភ្លៀងហែងហួតពិបាកសាច់សួតណាស់ស្រែចំការមានកាលធូធាជាអស្ចារ្យតែថាខ្ញុំចង់និយាយពីទំនើបថ្មីបន្ទាប់អំពីប្រើកបីគោបង្ហើបបង្ហូរមានប្រេងមានគ្រឿងយន្តនៅក្នុងចំណន់បច្ចុប្បន្នសម័យថ្មីប៉ុន្តែលំបាកច្រើនជាងសបាយរូបកាយហាលកម្ដៅថ្ងៃច្រើនតែកាត់ទុកកាយរំไรក៏ប៉ុន្តែមានពាក្យលោកថាធ្វើស្រែដូចជាហាត់ប្រាណបានចេញញើសដោយកម្លាំងពលកម្មអុយពេលខែវស្សានឹងស្រាំមានបងប្អូនជាតិខ្មែរគេហៅថាស្ទូងយកប្រវាស់ដៃពាក្យថាដកស្ទូងនំឲ្យធូរទ្រូងមកគ្រាដែររឿងរ៉ាវជីវិតតាយអ្នកស្រែខ្មែរយើងត្រូវដឹងដែរទាំងប្រុសស្រីអើយជួនយ៉ាប់ជួនលំបាកជួនសនុកខ្លះអេយជីវិតកសិករទាំងក្មេងចាស់វាលើកកៃដាក់ជួនកាលក៏មានភ័យភិតប៉ុន្តែធ្វើម៉េចជាតិខ្មែរមានតែស្រែចិញ្ចឹមជីវិតបច្ចុប្បន្នក៏ដូចអតីតមិនថាថ្ងៃសុក្រសៅរ៍អាទិត្យជីវិតកសិករគិតទៅពីរឿងធ្វើបង្ហូរឈាមបង្ហូរញើសឥតប្រព្រឹត្តបទល្មើសសោះចឹងហើយបានជាជីវិតជួនកាលវាស្រស់ឲ្យតែធ្វើស្រែបានស្រូវកាលណាដាក់ពេញឲ្យជង្រុកតទៅមុខមានផ្លែផ្កាស្រែប្រាំងដូចខែវស្សាតែថាបើនិយាយពីបានលទ្ធផលខ្ញុំចាំពាក្យខ្មែរមួយថាមានតែស្រូវនឹងធ្វើដើមទុនខែមាសខែប្រគុណតែងតែប្រមូលទុកប្រមូលបានចេញចាក់ពីស្រែត្រូវវយលើកដាក់ជង្រុកនេះជាទំនៀមទំនុកម្ដាយឪពុកជាតិខ្មែរ